បាទអឺជំរាបសួរបងបងទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយបង្ហាញបងបងទាំងអស់គ្នាអំពីរបៀបប្ដូរ password Wi-Fi និងឈ្មោះ Wi-Fi អឺដើម្បីប្ដូរឈ្មោះ Wi-Fi និង password Wi-Fi បានទី1បងប្អូនត្រូវ connect Wi-Fi ឬមួយក៏បងប្អូនមានថាបើសិនជាបងប្អូនប្រើកុំព្យូទ័របងប្អូនអាចប្រើខ្សែ LAN ក៏បានឬមួយក៏យើងប្រើ Wi-Fi ក៏បានបាទអញ្ចឹងយើង connect Wi-Fi មកអាហ្នឹងមានថាទី step ទី1ណាមានថាជាដំបូងយើងត្រូវភ្ជាប់ Wi-Fi សិនដើម្បី log ចូល modem បាទអញ្ចឹងនៅពេលដែលបងប្អូនភ្ជាប់ Wi-Fi ហើយបន្ទាប់មកយើងមានថាយើងត្រូវមានកម្មវិធីមួយឈ្មោះថា Firefox ហើយសូមបញ្ជាក់បងប្អូនបងបងទាំងអស់គ្នាដែរថាកម្មវិធីនេះបើសិនជាបងប្អូនអត់ទាន់មានទេបងប្អូនអាចចូលទៅ download មានថាចូលទៅក្នុង app របស់ទូរស័ព្ទដៃយើងទៅយើងវាយពាក្យតែ Firefox មកវាចេញឲ្យឯងអញ្ចឹងបងប្អូន download អាហ្នឹងមកប៉ុន្តែនេះដោយសារតែខ្ញុំមានស្រាប់អញ្ចឹងខ្ញុំចូលទៅ open វាទៅបាទនៅពេលដែលយើង open វាហើយអឺបងប្អូនកន្លែង search នេះបងប្អូនវាយ IP របស់វា I មានន័យថា default IP របស់វាគឺ 192.168.1.1 បាទជាមួយជាមួយមកហើយបងប្អូន enter enter មកវានឹង show នៅផ្ទាំង interface មួយហើយម៉ាករបស់ modem ហ្នឹង modem Wi-Fi ហ្នឹងគឺ ZTE បាទ ZTE ហើយកន្លែង username password នេះអឺបងប្អូនវាយកន្លែង username បងប្អូនវាយ admin អក្សរតូចមកហើយកន្លែង password កន្លែង password នេះបាទកន្លែង password បងប្អូនវាយអឺ smartphone អក្សរតូចណាហើយសូមបញ្ជាក់កន្លែងហ្នឹងដែរកន្លែង password ហើយនិង username pass username password របស់ modem ឬមួយក៏ router Wi-Fi ហ្នឹងគឺអឺជាទូទៅអឺក្រុមខាងការងាររបស់ខ្ញុំគឺគាត់ដាក់មានថាគាត់ដូរពី username Zin ហ្នឹងគាត់ដាក់នៅ smartphone អក្សរតូចបាទជាទូទៅណាបើសិនជាបងប្អូនលុក smartphone អត់ចូលទេបងប្អូនអាចតាក់ទងមកក្រុមការងាររបស់ខ្ញុំផ្ទាល់ទៅពួកគាត់នឹងជួយ support ឲ្យអត់អីទេហើយកន្លែងនេះដោយសារតែខ្ញុំអត់ទាន់ដូរគឺ username Zin វាគឺ admin ហើយ password ក៏ admin ដែរកន្លែងហ្នឹងណាប៉ុន្តែនៅពេលដែលបងប្អូន log ចូលគឺអឺមិនមែន admin ទេបាទគឺនៅតាមផ្ទះភ្ញៀវណាបងប្អូនវាយពី add smartphone អក្សរតូចមកកន្លែងហ្នឹងណាបាទនេះដោយសារតែខ្ញុំអត់ទាន់ដូរខ្ញុំនៅជាប់ admin ដដែលបាទហើយនៅពេលយើងវាយយើង log in មក log in មកវានៅមានថាវានឹង show ផ្ទាំង interface មួយទៀតនៅខាងក្នុងហ្នឹងហើយ tool ដែលយើងត្រូវចូលទៅហ្នឹងគឺមានឈ្មោះថា network បងប្អូនចុចពាក្យ network មកហើយក៏សូមបញ្ជាក់បងប្អូនម្ដងទៀតដែរថាចំពោះវីដេអូនេះខ្ញុំធ្វើអឺមានថាខ្ញុំធ្វើឲ្យបងប្អូនមើលបន្ថែមបន្ទាប់ពីបងប្អូនមើលនៅ guideline របស់ខ្ញុំធ្វើហើយហើយបើសិនជាបងប្អូនមើលនៅ guideline ហើយអត់ច្បាស់អញ្ចឹងបងប្អូនអាចចូលមកមើលវីដេអូបន្ថែមទៅអត់អឺបងប្អូននឹងយល់អត់អីទេអញ្ចឹងនៅពេលដែលបងប្អូនកន្លែងនេះយើងត្រឡប់មកវិញយើងយកពី network ហើយបងប្អូនមានថាឃើញនៅវា show នៅ tool ជាច្រើនទៀតនៅខាងក្រោម network ហ្នឹងវាមានពាក្យ WLAN អញ្ចឹងបងប្អូនចុចពាក្យ WLAN មកណាចុចពាក្យ WLAN WLAN មកហើយកន្លែងនេះវាមានពីរមានថាវាមានបដូរឈ្មោះផងនិងអឺ password ផងប៉ុន្តែករណីនៅក្នុង modem ZTE នេះគឺយើងអត់អាចដូរបានម្ដងទាំងពីរទេមានន័យថាយើងអាចដូរបានម្ដងមួយបើសិនជាករណីណាបងប្អូនចង់ដូរឈ្មោះបងប្អូនចូលកន្លែង SSID setting អត់ចូលកន្លែងហ្នឹងមកបងប្អូនមើលមកកន្លែងនេះបងប្អូនឃើញឈ្មោះហើយអញ្ចឹងនៅពេលដែលបងប្អូនបដូរឈ្មោះបងប្អូនបដូរហើយបងប្អូនចុចពាក្យ submit អញ្ចឹងនៅពេលដែលយើងដូរមានថានៅពេលដែលយើងដូរបានមួយហើយចុចពាក្យ submit វានឹងដាច់ Wi-Fi ហើយអញ្ចឹងបងប្អូនត្រូវ connect ម្ដងទៀតមានថាយើងចូលទៅ connect Wi-Fi ម្ដងទៀតហើយយើងត្រឡប់មកផ្ទាំង interface យើងដដែលបងប្អូនទៅដូរនៅ password ម្ដងទៅអញ្ចឹងដើម្បីដូរ password យើងចូលពាក្យថាយកយកពាក្យ security បាទយកពាក្យ secure មកយកពាក្យ secure ហ្នឹងហើយវានឹងឃើញនេះ password ដែលគេអឺនេះឲ្យបាទនៅឃើញ password ហ្នឹងហើយហើយ password ហ្នឹងក៏ដូចគ្នាដែរមានថាគ្រប់ modem Wi-Fi ទាំងអស់គឺគេកំណត់ឲ្យយើងវាយពី8ខ្ទង់ទៅដល់63 character មានថា យើងគេកំណត់ឲ្យមានថានៅក្នុងប្រឡោះមួយហ្នឹង យើងអាចវាយអក្សរបានលើពី8ខ្ទង់ទៅដល់63 មានថាត្រឹម8ក៏បាន ទៅដល់63ក៏បាន ប៉ុន្តែជាករណីហ្នឹងវាមិនអាចទេ មានថាភាគច្រើនគេដាក់ងាយងាយស្រួលចាំដើម្បីយើងភ្ជាប់លេងអញ្ចឹង។ គ្រាន់តែបើសិនជាយើងដាក់ក្រុម8ខ្ទង់ វាអត់ឲ្យយើងទេ អញ្ចឹងយើងត្រូវដាក់លើ8មក។ បាទ អញ្ចឹងនៅពេលដែលបងប្អូនដូរហើយ បងប្អូនចុចពាក្យ submit នេះគ្នា។ អញ្ចឹងនៅពេលដែលបងប្អូនដូរហើយចុចពាក្យ submit វានឹងដាច់ Wi-Fi ម្ដងទៀតហើយ។ អញ្ចឹងបងប្អូនត្រូវចូលទៅភ្ជាប់ Wi-Fi ម្ដងទៀត ដើម្បីតេស្តថាតើនៅពេលដែលយើងដូរហ្នឹង password ដែលយើងដូរហ្នឹងវាជោគជ័យអត់ ហើយតែហើយយើងតេស្តមើល YouTube យើងអីចឹងណា ដើម្បីយើងដឹងថាវាដើរមិនដើរចឹងណា។ បាទ ហើយចំពោះវីដេអូមួយដែរ ខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេ ហើយបើសិនជាមានចម្ងល់អី បងប្អូនអាចអឺទៅមើលនៅ guideline បន្ថែម ហើយបើសិនជាឆ្ងល់ករណីណាមួយដែលបងប្អូនធ្វើមិនបាន បងប្អូនអាចតាក់ទងមកខាងក្រុមខាងក្រុមការងារ AP អឺក៏បានដែរ។ បាទ អញ្ចឹងចំពោះវីដេអូមួយដែរ សូមអរគុណ សូមជម្រាបលា។